ទីការធបតីខួនសុដារីប្រធានរដ្ឋសភាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពឯកឧត្តមកេតិសេដ្ឋាបណ្ឌិតអនុប្រធានទី1ឯកឧត្តមអនុប្រធានទី2នៃរដ្ឋសភាសូមថ្វាយបង្គំព្រះអង្គម្ចាស់ឯកឧត្តមលោកវិជ្ជាជាសមាជិកានៃអង្គសភាដ៏ឧត្តមឯកឧត្តមអគ្គបណ្ឌិតសភាចារឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាតំណាងរាជរដ្ឋាភិបាលជាទីគោរពដ៏ជ្រាលជ្រៅជាបឋមខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចមហារដ្ឋសភាទីការធិបតីដែលបានអនុញ្ញាតឲ្យទូលព្រះបង្គំខ្ញុំបានចូលរួមថ្លែងមតិយោបល់គោរពជូនជម្រាបដល់សម័យប្រជុំរដ្ឋសភាដ៏ឧត្តមនាឱកាសនេះតាមរយៈសេចក្តីព្រាងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់គ្រប់គ្រងឆ្នាំ2026និងរបាយការណ៍លម្អិតរបស់ឯកឧត្តមប្រធានគណៈកម្មការទី2នៃរដ្ឋសភាខ្ញុំសូមធ្វើការកោតសរសើរយ៉ាងស្មោះចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានគិតគូរយ៉ាងគ្រប់ជ្រុងជ្រោយទៅលើផែនការចំណាយក្នុងឆ្នាំ2026ខ្ញុំសូមគូបញ្ជាក់និងសូមស្វាគមន៍ការកើនឡើងនៃកញ្ចប់ថវិកាសម្រាប់វិស័យការពារជាតិដែលជាកិច្ចការចាំបាច់បំផុតក្នុងការការពារដែនអធិបតេយ្យភាពបូរណភាពទឹកដីរបស់ជាតិយើងហេតុដូច្នេះក្នុងនាមជាតំណាងរាស្ត្រនៃគណៈបករាជានិយមហ៊ុនស៊ិនប៉ិចខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងចំពោះសេចក្តីព្រាងច្បាប់នេះទន្ទឹមនឹងនេះខ្ញុំបាទសូមលើកយកឱកាសដ៏ថ្លៃថ្លានេះគោរពជម្រាបជូនអង្គសម័យប្រជុំរដ្ឋសភាទាំងមូលនៅសំណុំពរមួយចំនួនដូចខាងក្រោម1គម្រោងហេដ្ឋារចនាសម្ព័ន្ធមូលដ្ឋានការគ្រប់គ្រងគុណភាពសំណង់ផ្លូវខ្ញុំបាទសូមគោរពជម្រាបជូនអង្គសភាដ៏ឧត្តមថាមានការត្អូញត្អែរពីបងប្អូនប្រជាពលរដ្ឋនៅមូលដ្ឋានអំពីបញ្ហានៃការធ្វើផ្លូវមិនជាប់លាប់ដែលពួកគាត់ហៅថាធ្វើឲ្យឆាប់ខូចនៅភូមិឃុំគឺជារឿងពិតដែលទាមទារឲ្យមានការត្រួតពិនិត្យនិងកែតម្រូវជាបន្ទាន់បញ្ហានេះមិនត្រឹមតែរំខានដល់ការធ្វើដំណើរនិងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋប៉ុណ្ណោះទេប៉ុន្តែថែមទាំងត្រូវបានចាត់ទុកថាជាការចាយវាយខ្ជះខ្ជាយនិងធ្វើឲ្យខាត់បងថវិកាជាតិដែលនឹងអាចយកទៅប្រើប្រាស់ក្នុងវិស័យអត្ថិភាពផ្សេងទៀតបានដើម្បីជៀសវាងបញ្ហាដដែលនេះកើតឡើងម្ដងទៀតនិងធានាថាថវិកាជាតិត្រូវបានប្រើប្រាស់ប្រកបដោយប្រសិទ្ធភាពខ្ពស់បំផុតខ្ញុំបាទសូមសំណូមពរយ៉ាងទទូចដូចខាងក្រោមកពង្រឹងយន្តការត្រួតពិនិត្យគុណភាពសូមក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលជាស្ថាប័នគ្រប់គ្រងថវិកាជាតិនិងអង្គការជំនាញពាក់ព័ន្ធទាំងអស់ជាពិសេសផ្នែកបច្ចេកទេសសំណង់ត្រូវបង្កើនការយកចិត្តទុកដាក់ខ្ពស់បំផុតលើការតាមដាននិងត្រួតពិនិត្យគុណភាពសំណង់ផ្លូវឲ្យបានត្រឹមត្រូវតាំងពីដំណាក់កាលចាប់ផ្ដើមរហូតដល់ដំណាក់កាលបញ្ចប់និងការថែទាំការត្រួតពិនិត្យត្រូវធ្វើឡើងយ៉ាងហ្មត់ចត់លើប្រភេទវត្ថុធាតុដើមដែលប្រើប្រាស់ស្របតាមបច្ចេកទេសកិច្ចសន្យាដោយគ្មានការធ្វើប្រហែសឬការសម្របសម្រួលគុណភាពណាឡើយខតម្លាភាពនិងការដាក់ទណ្ឌកម្មត្រូវមានយន្តការដើម្បីធានានៅតម្លាភាពក្នុងការអនុវត្តគម្រោងហេដ្ឋារចនាសម្ព័ន្ធក្នុងករណីដែលរកឃើញមានការសាងសង់ខុសបច្ចេកទេសឬខូចខាតឆាប់រហ័សដោយសារគុណភាពត្រូវមានវិធានការដាក់ទណ្ឌកម្មនិងទាមទារការទទួលខុសត្រូវទាំងក្រុមហ៊ុនសាងសង់និងមន្ត្រីជំនាញពិនិត្យដែលបានអនុញ្ញាតឲ្យការងារមិនមានគុណភាពនេះកើតឡើងស្របទៅតាមច្បាប់ជាធរមានការអនុវត្តបច្ចេកទេសដែលមាននិរន្តរភាពការលើកទឹកចិត្តឲ្យមានការប្រើប្រាស់បច្ចេកទេសនិងស្តង់ដារសំណង់
ដែលមានភាពធន់ទៅនឹងអាកាសធាតុនិងលក្ខខណ្ឌភូមិសាស្ត្រក្នុងតំបន់ជាជាងការប្រើប្រាស់បច្ចេកទេសស្តង់ដារចាស់ដែលมันអាចទ្រាំទ្រទៅនឹងកម្រិតចរាចរណ៍ឬទឹកជំនន់បានយូរគុណភាពផ្លូវថ្នល់គឺជាមុខមាត់របស់ប្រទេសជាតិយើងនិងជាតិតម្រូវការជាក់ស្ដែងរបស់បងប្អូនប្រជាពលរដ្ឋការខាតបង់ថវិកាដោយសារតែការធ្វើផ្លូវឆាប់ខូចគឺជារឿងដែលมันអាចអត់ឱនបាន 2. ការផ្ដល់ថវិកាគ្រប់គ្រាន់សម្រាប់ការអភិវឌ្ឍនៅថ្នាក់ក្រោមជាតិខ្ញុំបាទសូមគោរពស្នើសុំដល់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមេត្តាពិនិត្យលទ្ធភាពបង្កើននិងផ្ដល់កញ្ចប់ថវិកាឲ្យបានគ្រប់គ្រាន់ដល់ថ្នាក់រដ្ឋបាលក្រោមជាតិជាពិសេសឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងនិងការអនុវត្តនៅគោលនយោបាយអាទិភាពសំខាន់ដូចខាងក្រោមធានាការអនុវត្តនៅគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពដោយប្រសិទ្ធភាពខ្ពស់ដើម្បីសម្រេចបាននៅសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋជាមូលដ្ឋានគ្រឹះសម្រាប់ជីវភាពរស់នៅប្រចាំថ្ងៃថវិកាត្រូវបានផ្ដល់ជូនគ្រប់គ្រាន់សម្រាប់ការគាំទ្រដល់ប្រតិបត្តិការរបស់ប៉ុស្តិ៍នគរបាលរដ្ឋបាលនិងមន្ត្រីពាក់ព័ន្ធនៅមូលដ្ឋានការផ្ដល់ថវិកាគ្រប់គ្រាន់នេះនឹងអនុញ្ញាតឲ្យថ្នាក់ក្រោមជាតិអាចដោះស្រាយបញ្ហាប្រឈមបានទាន់ពេលវេលានិងធានាឲ្យសាធារណជនត្រូវបានផ្ដល់ជូនប្រកបដោយគុណភាពនិងរហ័សទាន់ចិត្តជំរុញការអភិវឌ្ឍមូលដ្ឋាននិងការកែលម្អជីវភាពប្រជាពលរដ្ឋការបង្កើតមូលនិធិនៅមូលដ្ឋាននិងអនុញ្ញាតឲ្យរដ្ឋបាលឃុំសង្កាត់អាចអនុវត្តគម្រោងអភិវឌ្ឍតូចដែលពាក់ព័ន្ធនឹងផ្ទាល់នៅជីវភាពរស់នៅប្រកបរបស់ប្រជាពលរដ្ឋដូចជាប្រព័ន្ធទឹកស្អាតអនាម័យនិងហេដ្ឋារចនាសម្ព័ន្ធជនបទមូលដ្ឋានផ្សេងទៀតដែលជាតម្រូវការបន្ទាន់របស់ពួកគាត់ដូច្នេះការផ្ដល់កញ្ចប់ថវិកាគ្រប់គ្រាន់ដល់ថ្នាក់ក្រោមជាតិមិនត្រឹមតែជាការគាំទ្រផ្នែករដ្ឋបាលប៉ុណ្ណោះទេប៉ុន្តែជាការវិនិយោគផ្ទាល់ទៅលើសុវត្ថិភាពសាធារណៈនិងការកាត់បន្ថយភាពក្រីក្រនៅតាមមូលដ្ឋាន 3. ការលើកកម្ពស់គុណភាពវិស័យអប់រំនៅថ្នាក់មូលដ្ឋានគឺបឋមសិក្សាខ្ញុំបាទសូមគោរពជម្រាបជូនអង្គសភាថាតាមរយៈការចុះមូលដ្ឋាននិងការសាកសួរមតិយោបល់ផ្ទាល់ពីបងប្អូនប្រជាពលរដ្ឋជាពិសេសមាតាបិតាសិស្សនៅតាមកម្រិតបឋមសិក្សាបានបង្ហាញនៅភាពត្អូញត្អែរយ៉ាងពិតប្រាកដអំពីគុណភាពវិស័យអប់រំដែលហាក់ដូចជានៅមានចន្លោះខ្វះខាតនិងមិនទាន់ពេញចិត្តពេញថ្លាមពួកគាត់នៅឡើយបញ្ហាប្រឈមទាំងនេះទាមទារឲ្យមានការឆ្លើយតបជាបន្ទាន់ផ្នែកថវិកាដើម្បីធានានៅការបណ្ដុះបណ្ដាលធនធានមនុស្សប្រកបដោយគុណភាពជាពិសេសនៅតាមតំបន់ដាច់ស្រយាលកការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធនិងបរិក្ខារសិក្សាថវិកាគួរត្រូវបានផ្ដល់ឲ្យបានគ្រប់គ្រាន់ដើម្បីជួសជុលបំពាក់និងសាងសង់បន្ទប់រៀនថ្មីបន្ថែមប្រព័ន្ធទឹកស្អាតនិងបរិក្ខារសម្ភារៈសិក្សាដូចជាសៀវភៅឧបករណ៍ពិសោធន៍កុំព្យូទ័រនៅតាមសាលាបឋមសិក្សាដើម្បីបង្កើតបរិយាកាសសិក្សាប្រកបដោយផាសុកភាពសមស្របតាមស្តង់ដារខការលើកទឹកចិត្តនិងការអភិវឌ្ឍសមត្ថភាពគ្រូបង្រៀនដើម្បីទាក់ទាញនិងរក្សាទុកគ្រូដែលមានសមត្ថភាពខ្ពស់ពិសេសដែលគ្រូដែលបង្រៀននៅតាមតំបន់ដាច់ស្រយាលរាជរដ្ឋាភិបាលគួរពិនិត្យលទ្ធភាពក្នុងការផ្ដល់ប្រាក់ឧបត្ថម្ភនិងប្រាក់លើកទឹកចិត្តសមរម្យព្រមទាំងផ្ដល់ថវិកាសម្រាប់បណ្ដុះបណ្ដាលជំនាញគរុកោសល្យនិងចំណេះដឹងថ្មីជាប្រចាំគុណភាពគ្រូគឺជាកត្តាកំណត់នៅគុណភាពសិស្សការគ្រប់គ្រងវិស័យសិក្សាបន្ថែមនិងសកម្មភាពក្រៅម៉ោងថវិកាគួរត្រូវបានបែងចែកគ្រប់គ្រងដល់កម្មវិធីសិក្សាឬកម្មវិធីទប់ស្កាត់ការបោះបង់សិក្សានៅកម្រិតបឋមសិក្សាដើម្បីជួយសិស្សដែលរៀនខ្សោយនឹងការរៀបចំសម្ភារៈកីឡាក្នុងការចូលរួមចំណែកដល់ការអភិវឌ្ឍរាងកាយនិងស្មារតីរបស់កុមារខ្ញុំបាទសូមសំណូមពរដល់រាជរដ្ឋាភិបាលមេត្តាពិនិត្យក្នុងការផ្ដល់កញ្ចប់ថវិកាឲ្យបានគ្រប់គ្រាន់ដល់ក្រសួងអប់រំយុវជននិងកីឡាដើម្បីឆ្លើយតបទៅនឹងបញ្ហាប្រឈមខាងលើធានាថាកូនចៅរបស់ប្រជាពលរដ្ឋខ្មែរយើងគ្រប់រូបទទួលបានគុណភាពអប់រំល្អប្រសើរចាប់ពីថ្នាក់មូលដ្ឋានជាថ្មីម្ដងទៀត
ទូព្រះមង្គមខ្ញុំបាទសូមចូលរួមសម្ដែងនៃការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលបានបង្ហាញនូវការគ្រប់គ្រងហិរញ្ញវត្ថុជាតិប្រកបដោយភាពប៉ិនប្រសប់និងមានការប្រុងប្រយ័ត្នខ្ពស់យើងទាំងអស់គ្នាបានទទួលស្គាល់ការគ្រប់គ្រងចំណូលចំណាយរបស់ជាតិនាពេលកន្លងមកគឺបានធ្វើឡើងនៅក្នុងស្ថានភាពដ៏លំបាកមួយដែលសេដ្ឋកិច្ចជាតិមានការធ្លាក់ចុះគួរឲ្យកត់សម្គាល់ព្រមទាំងរងអត្តពលសម្ពាធពីវិបត្តិនិងសម្ពាធសេដ្ឋកិច្ចនានាពីខាងក្រៅដូចជាបញ្ហាពន្ធបដិការការដកប្រព័ន្ធអនុគ្រោះពន្ធពីប្រទេសដៃគូសំខាន់ជោគជ័យនេះគឺជាសក្ខីភាពបញ្ជាក់ពីភាពធន់និងប្រសិទ្ធភាពនៃការធ្វើកំណែតម្រង់ស៊ីជម្រៅរបស់រាជរដ្ឋាភិបាលលើវិស័យសារពើពន្ធខ្ញុំបាទសូមលើកទឹកចិត្តនិងជំរុញដល់រាជរដ្ឋាភិបាលឲ្យបន្តខិតខំប្រឹងប្រែងគៀងគរនិងប្រម៉ែប្រមូលចំណូលផ្សេងនៅថ្នាក់ក្រោមជាតិឲ្យបានគ្រប់គ្រងឲ្យបានគ្រប់ជ្រុងជ្រោយតាមរយៈការពង្រឹងយន្តការគ្រប់គ្រងចំណូលប្រកបដោយតម្លាភាពនិងពង្រឹងអភិបាលកិច្ចល្អនៅថ្នាក់មូលដ្ឋានការធ្វើដូច្នេះនឹងជួយពង្រីកមូលដ្ឋានចំណូលជាតិឲ្យកាន់តែរឹងមាំធំទូលាយដើម្បីធានានូវលទ្ធភាពស្វ័យយ័តផ្នែកហិរញ្ញវត្ថុរបស់ជាតិយើងថាវិការដែលប្រមូលបាននេះនៅត្រូវតែយកមកដាក់បញ្ចូលថាវិការជាតិនិងគ្រប់គ្រងឲ្យបានមានប្រសិទ្ធផលនិងប្រសិទ្ធភាពខ្ពស់បំផុតដើម្បីធានានៅនិរន្តរភាពនៃការអភិវឌ្ឍជាតិនិងបំរើផលប្រយោជន៍ជូនជាតិមាតុភូមិយើងដោយគ្មានការលំអៀងជាមួយគ្នានេះដែរខ្ញុំសូមឯកឧត្តមតំណាងរាជរដ្ឋាភិបាលមេត្តាបញ្ជាក់បន្ថែមនៅវឌ្ឍនភាពមកដល់ពេលបច្ចុប្បន្ននេះក្នុងក្របខ័ណ្ឌនៃការអនុវត្តយុទ្ធសាស្ត្របច្ចកោណដំណាក់កាលទី1តើការអនុវត្តកម្មវិធីគោលនយោបាយអតិភិបទាំង6និងវិធានកលឹះទាំង5ទទួលបានផលជាក់ស្ដែងអ្វីខ្លះជូនបងប្អូនប្រជាពលរដ្ឋយើងនៅទីបញ្ចប់ទូព្រះបង្គំខ្ញុំបាទសូមគោរពជូនពរសម្ដេចព្រះអង្គម្ចាស់ឯកឧត្តមលោកជំទាវសមាជិកសមាជិកានៃអង្គសភាទាំងមូលជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លានឡើយសូមអរព្រគុណនិងអរគុណ